ជាអង្គការដល់ផលិតផលសម្រាប់វិញម្ដងគឺ TKM Govery ជាផលិតផលនាំចូលពីប្រទេសកូរ៉េ 100% គឺមានច្រើនប្រភេទដូចជាឡេការពារកម្ដៅថ្ងៃហ្វូមលាងមុខចាប់ប្រើបានទាំងបុរសនិងនារីមានច្រើនជម្រើសមានច្រើនក្លិនសម្រាប់ការចង់បោះដុំនិងបោះរាយសូមទំនាក់ទំនងមកកាន់លេខទូរស័ព្ទដែលមានលេខក្បាល092 093និង066 380 227ទំនាក់ទំនង25ខេត្តក្រុងនៅក្នុងប្រទេសកម្ពុជាគឺមានការដឹកជញ្ជូនដោយឥតគិតថ្លៃ។